បងប្អូនចង់បានរូបដាក់នៅ sticker ដូចរូបខាងលើដែលខ្ញុំប្រាប់ណានៅពេលដែលយើងផ្ញើ Messenger ឬក៏ផ្ញើ message យើងអាចឲ្យគេហ្នឹងឃើញនៅរូបដែលយើង add ទៅជា sticker នៅក្នុងទូរស័ព្ទ iPhone ហើយ iPhone ដែលខ្ញុំប្រើនេះគឺជា12 Pro Max ហើយខ្ញុំនឹងនាំអ្នកទាំងអស់គ្នាហ្នឹងទៅធ្វើពីរបៀបនៃការ add រូបខ្លួនឯងឬក៏រូបមនុស្សដែលយើងស្រឡាញ់ទៅជា sticker ដើម្បីផ្ញើទៅតាមរយៈ WhatsApp, Messenger ឬក៏កម្មវិធី social media ផ្សេងៗទៀតដែលអ្នកទាំងអស់គ្នាមិនដែលដឹងក៏ដូចជាមិនដែលស្គាល់ពីមុនមកហើយគន្លឹះបែបនេះមិនឲ្យអ្នកទាំងអស់គ្នាហ្នឹងទៅ download app ឬក៏ទៅធ្វើសកម្មភាពណាមួយទេគ្រាន់តែធ្វើសកម្មភាពដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះនឹងទទួលបានវិធីសាស្ត្រក៏ដូចជាបានរូបភាពស្អាតៗយកទៅផ្ញើឌឺដងជាពិសេសផ្ញើឲ្យមនុស្សដែលយើងស្រឡាញ់ព្រមទាំងឪពុកម្ដាយរបស់យើងផងដែរបងប្អូនយើងក៏យើងអាចផ្ញើបានដែរអញ្ចឹងអ្នកទាំងអស់គ្នាទៅមើលវិធីសាស្ត្រជាមួយខ្ញុំទាំងអស់គ្នាមុននឹងអ្នកទាំងអស់គ្នាចាប់ផ្ដើមធ្វើអ្នកទាំងអស់គ្នាត្រូវមើលពីជំហានទី1រហូតដល់ជំហានទីបញ្ចប់ដើម្បីឲ្យច្បាស់ថាការធ្វើនេះគឺมันមានចន្លោះខ្វះខាតអញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបាន sticker ដែលស្អាតក៏ដូចជា remove background ខាងក្រោយខ្លួនវាដោយសារតែ AI នឹងធ្វើការ analyze នៅលើ system របស់វាផ្ទាល់តែម្ដងតោះឥឡូវយើងទៅចូលនៅក្នុងវីដេអូទាំងអស់គ្នា។